សួស្តីអ្នកទាំងអស់គ្នាវត្តមកជួបជាមួយអេដមីនសៃតូចទេណាថ្ងៃនេះអេដមីននាំអ្នកទាំងអស់គ្នាមកផ្លែកផ្នែកផ្លែកទៅជាម្ដងគឺថាអេដមីនហ្នឹងធ្វើការសម្រាយក៏ដូចជានិយាយអំពីរឿងនិទានអ្នកទាំងអស់គ្នាស្ដាប់ម្ដងពួកខ្លាចថាអ្នកទាំងអស់គ្នាធុញនឹងការមើលរឿងមនុស្សឥឡូវនេះយើងបានមកមើលរឿងតុក្កតាម្ដងមើអាចចំពោះរឿងហ្នឹងផងដែរអេដមីនក៏សូមដាក់ចំណងជើងថាវណ្ណាស្នៃអូខេតើក៏មករួចចាំយកយកចូលមកស្
នៅក្នុងឱកាសនេះផងដែរសម្រាប់លោកអ្នកដែលធ្វើការកម្មង់នៅក្នុង ដើម្បីអបអរដល់ការប្រកួតបាល់ទាត់នៅឆ្នាំនេះនៅសកសកខ្ញុំក៏កណ្ដាស់គ្រប់គ្នាក៏ងាកមកមើលខ្ញុំមនុស្សប្រុសម្នាក់ក៏បាននិយាយឡើងថាបងមើលម្នាក់ស្រីនោះហ៎សុំបីតាដូចឯងនៃការកដារបស់នាងខ្ជួតដល់ហើយគ្នារបស់គេនឹងក៏តបមកវិញថាយើងគិតឃើញថានាងអាចជាមនុស្សម្នាក់ដែលល្អបំផុតសម្រាប់ធីមរបស់យើងសត្វខ្លាធំជាងគេនៅក្នុងសកលលោកដែលមានឈ្មោះថាខេនដែរក៏មានរីអេកសិនអំពើហឹង្សាផ្លែតក៏បានសួរទៅកាន់ពួកគ
ោយភ្នែកចងអាឃាតដែលជាសញ្ញាប្រាប់ខ្ញុំឲ្យរត់ប៉ុន្តែខេនដេសក៏បានរត់តាមមកពីក្រោយទៀងអាយរបស់ខ្ញុំជាប់រត់ក៏បាននិយាយឡើងថានាងគ្រាន់តែជាកូនស្រីអ្នកបម្រើដល់ល្ងងរបស់យើងតែប៉ុណ្ណោះចងចាំផងខ្ញុំក៏ចាប់ដៃរបស់នាងមូលទៅក្រោយរួចហើយក៏ប្រាប់ទៅវិញចុះហើយណាក៏ខ្ញុំស្រស់ស្អាតជាងនាងដែរចាំទុកផងបន្ទាប់ពីនឹងខ្ញុំក៏បានរត់ចេញទៅម្ដងទៀតខ្ញុំដឹងថាខ្ញុំក៏ត្រូវទៅសងនៅអ្វីដែលខ្ញុំបាននិយាយមុននេះប៉ុន្តែវាក៏មានតម្លៃសួស្តីខ្ញុំឈ្មោះ Stella ខ្ញុំគ្រាន់តែចង់បានជីវិតដ៏សុខសាន្តមួយជាមួយនឹងម៉ាក់របស់ខ្ញុំតែប៉ុណ្ណោះប៉ុន្តែវាមិនអាចទៅរួចទេបើអ្នករស់នៅជាមួយនឹងមហាសេដ្ឋីកំពូលមើងងាយមកពីនរោនោះសាច់រឿងក៏វាអញ្ចេះម៉ាក់របស់ខ្ញុំបាននឹងកំពុងធ្វើការឲ្យស្ត្រីអ្នកមានម្នាក់ដែលនាងមានឈ្មោះថា Prensan តាំងពីខ្ញុំនៅពីទួចម្លេះដើម្បីជាការតស៊ូក្នុងការងារនឹងគេក៏បានផ្តល់ឲ្យនៅខ្ទមមួយនៅចិត្តដំណាក់និងបងលុយឲ្យខ្ញុំរៀននៅសាលាឯកជនទៀតស្ដាប់មើលទៅដូចជាគាត់គឺជាស្ត្រីដែលមានចិត្តសប្បុរសខ្លាំងណាស់ប៉ុន្តែតាមក៏ពិតទៅការដែលធ្វើទាំងអស់ហ្នឹងព្រោះតែគ្មានអ្នកបម្រើណាដែលអាចនឹងក្រុមសម្ពាធរបស់គាត់បានទេក្រៅពីម៉ាក់របស់ខ្ញុំគាត់គឺជាមនុស្សចិត្តអាក្រក់ក្រោតក្រៀតហើយខ្ញុំស្អប់គាត់ដល់ឆ្អឹងតែម្ដងគាត់មានកូនភ្លោះពីរនាក់ដែលមានឈ្មោះថា Candace ហើយនិង Julian ពួកគេទាំងពីរនាក់អាក្រក់ដោយម៉ាក់របស់គេអញ្ចឹងតែក៏ត្រូវអរគុណណាស់ដែល Julian ទៅរៀននៅបរទេសតាំងពីអាយុ7ឆ្នាំមកម៉ែតែខ្ញុំនៅតែមាន Candace ម្នាក់ទៀតដែលត្រូវຈັດការជាមួយព្រោះតែនាងតែងតែចំណានជាមួយនឹងខ្ញុំរហូតដោយសារតែខ្ញុំស្អាតហើយនិងឆ្លាតជាងនាងហើយដោយសារតែរឿងកាត់ឡាងការពីម្សិលមិញនាងក៏បានបង្ខំឲ្យខ្ញុំធ្វើ Homework ទាំងអស់នាងដែលយកមួយប៉ះដល់ខ្ញុំកំពុងតែរៀននឹងខ្ញុំក៏បានលើសម្លេងខ្លាំងៗពីក្រៅមកខ្ញុំក៏បានទៅ check មើលហើយក៏បានឃើញថាលោកស្រី Prensan ហ្នឹងក៏ប៉ុន្តែស្រែអាមរបស់ខ្ញុំនៅមុខភ្នៅរបស់ខ្លួនថាម៉េចបានជានាងហ៊ានបម្រើពួកយើងជាមួយនឹងសំភារៈពណ៌ប្រាក់ទាំងអស់នេះហើយអាពណ៌មាសតំណអស់ហើយនាងលួចអស់ហើយមែនដែលមាន Candace តូចតែឯពីក្រៅខ្នងអាមរបស់ខ្លួនទាំងទឹកភ្នែកគាត់ធ្វើឲ្យពួកយើងមានអារម្មណ៍ថាអន់ខ្លាំងណាស់ចំណែកអាមរបស់ខ្ញុំក៏បន្តសំទោសពួកគេមិនឈប់ខ្ញុំពិតជាចង់ទៅដល់កណ្ដាលមាត់របស់នាងខ្លាំងណាស់ប៉ុន្តែអាមរបស់ខ្ញុំក៏មើលមកខ្ញុំឲ្យខ្ញុំនឹងរក្សារឹកពីអញ្ចឹងហើយខ្ញុំក៏បានធ្វើដែរប៉ុន្តែនៅថ្ងៃបន្ទាប់ខ្ញុំក៏បានលួចចូលផ្ទះបាយលួចដាក់មកសើមកទេយ៉ាងច្រើនមែនទែនចូលក្នុងសុបរបស់ពួកគេពី3នាទីក្រោយមកមេធ្នស់ទាំងពីរនឹងក៏រត់ប្រសាជុំវិញដំណាក់តែម្ដងព្រោះតែរលីអណ្ដាតខ្ញុំមានអារម្មណ៍ថាសមាជិកចំពោះខ្លួនឯងខ្លាំងមែនទែនប៉ុន្តែម៉ាត់របស់ខ្ញុំខឹងសម្បាខ្លាំងមែនទែនព្រោះតែចង់ផើដែរចំអិនសុបនោះត្រូវបានលោកស្រីនឹងដាញ់ចាញ់ហើយតែខ្ញុំក៏ធ្វើពើទៅកាន់ម៉ាត់របស់ខ្ញុំថាខ្ញុំមិនដឹងទេថាម៉ាក់កំពុងតែនិយាយពីអីនោះតែម៉ាត់របស់ខ្ញុំក៏ដឹងថាខ្ញុំគឺជាអ្នកធ្វើហើយគាត់ថែមទាំងថាខ្ញុំទៀតថាគាត់ប្រាប់ប្រមាណដងហើយថាឲ្យនៅឆ្ងាយពីបញ្ហាគាត់ថែមទាំងប្រាប់ខ្ញុំទៀតថាត្រូវតែទ្រាំជាមួយនឹងពួកគេតាំងពីអ្នកនោះចាំហើយណាក៏ទ្រាំរហូតដល់ខ្ញុំនឹងបញ្ចប់ High School ដែរដែលសល់ពេលត្រឹមតែ2-3ខែទៀតអីតែប៉ុណ្ណោះខ្ញុំក៏បានសន្យាជាមួយនឹងម៉ាក់របស់ខ្ញុំទាំងមិនពេញចិត្តប៉ុន្តែប្រមាណថ្ងៃក្រោយមកម៉ាក់របស់ខ្ញុំក៏ធ្លាក់ពីលើចំណារបាក់កជើងជាហេតុដែលធ្វើឲ្យគាត់នឹងមិនអាចដើរបានទេប្រមាណខែនេះអញ្ចឹងហើយការងាររបស់គាត់គឺខ្ញុំជាអ្នកជំនួសហើយក៏ជាពេលដែលប្រឡាកាខេនដេសនឹងមានរឿងសបាយៗត្រូវធ្វើនៅក្នុងផ្ទះទៀតហើយដែលនេះខ្ញុំធ្វើភារកិច្ចល្ងីល្ងើមួយចំនួនដូចជាការលេបថ្នាំកញ្ចក់ជារូបបេះដូងឲ្យនាងនិងឲ្យខ្ញុំតុបតែងសង្សាររបស់នាងឲ្យខ្លះទៅជាសក់វែងទៀតហើយនៅពេលដែលលោកស្រី Prensan មកប្រាប់ខ្ញុំថា Julian នឹងត្រឡប់មកវិញនោះខ្ញុំទៅដឹងថានៅទីនេះហាក់កាន់តែអាក្រក់ទៅអាក្រក់ទៅហើយ
បន្ទាប់ពីសម្អាតបន្ទប់របស់គាត់ហើយខ្ញុំមានអារម្មណ៍ថាអស់កម្លាំងខ្លាំងណាស់អញ្ចឹងហើយខ្ញុំក៏បានអង្គុយលើកអីរបស់គាត់ហ្នឹងណាដើម្បីសម្រាក់5នាទីសិនហើយខ្ញុំក៏បានដេកលក់នៅពេលដែលខ្ញុំភ្ញាក់ឡើងខ្ញុំក៏បានឃើញមនុស្សប្រុសម្នាក់ជាមួយនឹងភ្នែកពណ៌បៃតងដ៏ស្រស់ស្អាតក៏ប៉ុន្តែសម្លឹងមកខ្ញុំតែខ្ញុំក៏ប៉ុន្តែយល់សប្តិហ្មងគាត់ស្អាតខ្លាំងណាស់តែភ្លាមហ្នឹងគាត់ក៏បាននិយាយមកកាន់ខ្ញុំថា Hello Boldface តានាងនឹកខ្ញុំអានពេលហ្នឹងទៅខ្ញុំនឹកឃើញថា Boldface ហ្នឹងគឺជាអ្វីដែលជូលៀនធ្លាប់ហៅខ្ញុំបន្ទាប់ពីនឹកឃើញអញ្ចឹងហើយខ្ញុំភ្ញាក់ផ្អើលខ្លាំងមែនទែនហើយក៏បានសុំទោសទៅកាន់គាត់គាត់ក៏បានសួរខ្ញុំថាមើលទៅខ្ញុំដូចជាមានការយល់សប្តិដែលគួរឲ្យចាប់អារម្មណ៍មួយតែយល់សប្តិពីគាត់ហ្មងខ្ញុំក៏បានតបទៅវិញថាត្រូវហើយខ្ញុំបានយល់សប្តិឃើញថាខ្ញុំដល់ថ្លាមរបស់លោកនឹងឯងគាត់ក៏បានថាខ្ញុំថានៅតែសាហាវដូចពីមុនអញ្ចឹងហើយថែមទាំងសួរទៀតថាហេតុអីបានជាខ្ញុំមកស្លៀកឈុតអ្នកបម្រើបែបនេះតាមមករបស់ខ្ញុំទៅណាហើយខ្ញុំក៏បានឆ្លើយប្រាប់គាត់ទៅតាមដំណើររឿងហើយថែមទាំងប្រាប់ទៀតថាបើសិនជាគាត់អត់មានអីទេខ្ញុំសុំទៅហើយព្រោះថាមានការងារច្រើនដែលត្រូវធ្វើបន្ទាប់ពីយប់នោះទៅខ្ញុំគឺជាអ្នកបម្រើហាពេលល្ងាចដល់ពួកគេខ្ញុំបានក៏សម្គាល់ឃើញថាភ្នែករបស់ជូលៀនតាមមើលខ្ញុំគ្រប់កន្លែងគាត់ថែមទាំងមានបំណងបុកដៃរបស់ខ្ញុំទៀតតាមម្នាក់ប្រុសនឹងចង់លេងសើចអីអញ្ចេះហើយហេតុអីបានជាគាត់ទៅជាមនុស្សចិត្តល្អបែបនេះជប់មួយខ្ញុំក៏បានឃើញលោកស្រី Branson បានយកកាបូប Brand របស់គាត់ទៅបោះចោលក្នុងធុងសំរាមដោយគ្រាន់តែវាមានប្លាទូចមួយតែប៉ុណ្ណោះបន្ទាប់ពីបង្កត់ចិត្តថាគ្រប់គ្នាគេលក់អស់ហើយខ្ញុំក៏បានលួចទៅយកកាបូបនោះប៉ុន្តែពេលដែលខ្ញុំប្រាប់រឿងនឹងដល់ម៉ាក់របស់ខ្ញុំគាត់ភ័យខ្លាចខ្លាំងមែនទែនគាត់ក៏បានសួរខ្ញុំថាតើធ្វើយ៉ាងម៉េចទៅបើសិនជាគេដឹងថាអញលួចមកនោះអញក៏ដឹងថាម្នាក់ស្រីនោះអាចធ្វើឲ្យជីវិតរបស់ពួកយើងធ្លាក់នរកបានតែខ្ញុំក៏បានប្រាប់ទៅកាន់ម៉ាក់របស់ខ្ញុំវិញថាខ្ញុំមិនបានលួចមកទេគឺថាខ្ញុំទៅរកពីធុងសំរាមបន្ទាប់ពីគេបោះចោលទេហើយខ្ញុំប្រកាសថាវាគួរតែនៅក្នុងដៃម្ចាស់ដែលគួរឲ្យស្រឡាញ់ជាជាងឲ្យត្រូវបោះចោលនៅក្នុងធុងសំរាមនោះត្រូវអត់ពេលហ្នឹងម៉ាក់របស់ខ្ញុំក៏បានថាខ្ញុំទៀតថាគាត់មិនដែលប្រកែកឈ្នះខ្ញុំម្ដងណាឡើយនិយាយទៅវាគឺជាការពិតនៅថ្ងៃបន្ទាប់នៅសាលារៀនពួកយើងក៏ប៉ុន្តែប្រឡងពាក់កណ្ដាលឈមមាសនៅសោកសោកសស្រីទាំងអស់ក៏នាំគ្នាចាប់ដាំស្រែកហូយកតែម្ដងក្រឡេកទៅមើលទ្វារពួកយើងក៏បានឃើញជូលៀនក៏ប៉ុន្តែសម្លឹងមកជាមួយនឹងស្នាមញញឹមខ្ញុំឆ្ងល់មែនទែនថាគាត់មកទីនេះធ្វើអីនៅសោកសោកគាត់ក៏រៀដៃរាក់ទាំងមកកាន់ខ្ញុំថែមទាំងបញ្ជូនស្នាមថើបមកឲ្យខ្ញុំទៀតដែលពេលហ្នឹងខ្ញុំក៏មានអារម្មណ៍ថាពួករបស់ខ្ញុំដូចជាមានអារម្មណ៍ចម្លែកចម្លែកភ្លាមភ្លាមហ្នឹងគាត់ក៏ចាក់ចេញទៅវិញខេនដែលក៏បានអុកខ្ញុំមួយកាយរហូតក៏បាននិយាយថាបងប្រុសរបស់យើងគ្រាន់តែមកដើរលេងសើចម្ដងនេះទេឈប់យកសាបទៅនាងមិនមែនជាប្រភេទមនុស្សស្រីដែលគាត់ស្រឡាញ់ទេខ្ញុំក៏ប្រាប់ទៅកាន់នាងវិញថាឲ្យជឿខ្ញុំទៅគាត់ក៏មិនមែនជាប្រភេទមនុស្សប្រុសដែលខ្ញុំស្រឡាញ់ដូចគ្នាពេលហ្នឹងខ្ញុំក៏បានគិតថាមិនថាមានបញ្ហាអីក៏ដោយខ្ញុំត្រូវតែនៅឆ្ងាយពីគាត់ព្រោះចូលទៅពាក់ព័ន្ធជាមួយនឹងគាត់ហ្នឹងគឺមានតែបញ្ហាទេខ្ញុំបានប្រឹងប្រែងអស់ពីសមត្ថភាពហើយដើម្បីគេចមុខពីគាត់នៅសាលារៀនប៉ុន្តែគាត់តែងតែធ្វើរឿងល្ងីល្ងើដើម្បីទាញចំណាប់អារម្មណ៍របស់ខ្ញុំហើយនៅសោកសោកមាត់ភ័ក្ររបស់ខ្ញុំម្នាក់ក៏មកសួរថាពេលម្សិលមិញមានឃើញប្រុសស្អាតម្នាក់មកញ៉ៃញ៉ងជាមួយនឹងឯងនោះតែនឹងគាត់តាក់តងគ្នាមែនប៉ុន្តែខ្ញុំក៏បានបង្កាយទៅវិញថាខ្ញុំមិនបានតាក់តងជាមួយនឹង Playboy ម្នាក់នោះទេបន្ទាប់ពីលើបាននឹងមាត់ភ័ក្ររបស់ខ្ញុំក៏បានប្រាប់ថាអញ្ចឹងអស្ចារ្យខ្លាំងមែនទែននាងអាចនឹងបបួលគាត់ចេញទៅក្រៅបន្ទាប់ពីនិយាយអញ្ចឹងហើយនាងក៏ដើរចេញទៅប៉ុន្តែនៅសោកសោកខ្ញុំក៏ដឹងថាខ្លួនឯងនឹងតែបោះសក់នាងពីក្រៅមាត់ភ័ក្ររបស់ខ្ញុំភ័យផ្អើលនឹងកាយរបស់ខ្ញុំខ្លាំងមែនទែនហើយខ្ញុំក៏បានដឹងខ្លួនឯងដែរថាខ្ញុំមកពិតជាក្រាស់លើជូលៀនមែនទេប៉ុន្តែខ្ញុំមិនអាចសារភាពបានទេមកតែក្រោយមកលោកស្រីប្រេនសាំងក៏បានរៀបចំកម្មវិធីឆ្នាំថ្មីដ៏ធំមួយនៅក្នុងដំណាក់ខ្ញុំក៏បានជួយបំរាមម្ហូបពីផ្ទះបាយមកខ្ញុំក៏មិនអាចធ្វើឲ្យខ្លួនឯងនឹងមិនក៏សម្គាល់លើជូលៀនបានដែរដែលក៏សម្លឹងមើលខ្ញុំមកឡើងពេញមួយល្ងាចទៅហើយដែលវាគឺជាមូលហេតុមួយចំនួនដែលធ្វើឲ្យខ្ញុំមកមានអារម្មណ៍ថារំភើបចិត្តដល់អីអំឡុងពេលដែលខ្ញុំកំពុងតែលាងចានសោកសោកខ្យល់ដង្ហើមរបស់នាងគេម្នាក់ក៏មកដកនឹងចិត្តករបស់ខ្ញុំបន្ទាប់ពីនឹងមនុស្សម្នាក់នឹងក៏បានសួរខ្ញុំថាតើចង់ចេញទៅក្រៅអត់ហើយម្នាក់នឹងគឺជាជូលៀននឹងឯងខ្ញុំក៏បានប្រាប់ទៅគាត់វិញថាម៉ាក់របស់លោកក៏ច្បាស់ជាសម្រាប់ខ្ញុំមិនខានទេតែជូលៀនក៏បានសួរខ្ញុំបកមកវិញថាក្មេងស្រីដែលមិនចេះខ្លាចពីមុននោះតើណាបាត់អីទីបំផុតពួកយើងក៏បានលួចចេញទៅក្រៅឲ្យទាល់តែបានខ្ញុំក៏បានសួរគាត់ថាពួកយើងនៅទៅណាគាត់ក៏តបមកវិញបែបលក្ខណៈរោមិនតិចតែម្ដងថាទៅកន្លែងណាក៏បានដែរដែលវាស្នានាំយើងទៅនោះបន្ទាប់ពីនឹងខ្ញុំក៏រៀងវិញតិចដែរបន្ទាប់ពីគាត់នឹងនាំខ្ញុំមកវាស្មៅមួយគាត់ក៏បានប្រាប់ខ្ញុំនឹងចាំមើលបន្តិចទៀតទៅពួកយើងក៏បានអង្គុយនៅលើដំបូលឡាននឹងហើយក៏ចាប់ផ្ដើមនិយាយគ្នាដល់ខ្ញុំបានសួរទៅកាន់ជូលៀនថាហេតុអីបានជាលោកចូលចិត្តប៉ុណ្ណឹងឡានម្ល៉េះវាគ្រោះថ្នាក់ខ្លាំងណាស់ជូលៀនក៏បានតបមកវិញថាការប៉ុណ្ណឹងឡានហ្នឹងគឺធ្វើជីវិតរបស់គាត់នឹងរស់រវើកហើយគាត់ក៏មានអារម្មណ៍ថាដូចខ្លួនឯងនឹងហោះហើរហើយមានសេរីភាពជូលៀនក៏បានសួរខ្ញុំបកមកវិញថាខ្ញុំនៅតែចង់ខ្លះទៅជាកលានុបដ្ឋាយិកាដដែលមែនខ្ញុំក៏ប្រាប់ទៅវិញថាប្រកបតែក្រោយពីពួកយើងនិយាយគ្នាបានបន្តិចទៀតសោកសោកនៅពេលរាត្រីហ្នឹងក៏មានការបាញ់កាំជ្រួចច្រើនខ្លាំងមែនទែនដែលជូលៀនក៏បានប្រាប់ខ្ញុំថាគាត់នៅចាំបានថាខ្ញុំចង់មកកាំជ្រួចនៅពេលឆ្នាំថ្មីបែបនេះប៉ុន្តែយ៉ាប់ខ្លាំងមែនទែននៅពេលដែលពួកយើងនៅក្មេងនោះខ្ញុំក៏បានខកខាននៅក្នុងការមើលកាំជ្រួចដោយសារតែខ្ញុំត្រូវបានជូលៀនជាមួយនឹងខានដែរនឹងចាក់អសោចប់នៅក្នុងបន្ទប់តើជូលៀនក៏បានសុំទោសខ្ញុំចំពោះអ្វីដែលគាត់បានធ្វើការពេលដែលគាត់នៅក្មេងនោះខ្ញុំមានអារម្មណ៍ថាពួកយើងដូចជាមេអាម៉ាដែលកំពុងតែអង្គុយមើលកាំជ្រួចដោយស្ងាត់ស្ងៀមបែបនេះខ្ញុំបានបិទភ្នែកហើយគ្រាន់តែ enjoy ជាមួយនឹងពន្លឺកាំជ្រួចទាំងអស់នោះនៅពេលដែលខ្ញុំបើកភ្នែកមកម្ដងទៀតខ្ញុំក៏បានឃើញជូលៀនកំពុងតែសម្លឹងខ្ញុំគាត់កំពុងតែខិតចូលមកជិតខ្ញុំខ្លាំងមែនទែនប៉ុន្តែសោកសោកទូរស័ព្ទរបស់ខ្ញុំក៏ចាប់ដើមរោឡើងគឺលោកស្រី Branson នឹងឯងគឺជាអ្នកខមកខ្ញុំក៏បានប្រាប់ជូលៀនថាពួកយើងត្រូវត្រឡប់ទៅវិញហើយរឿងបន្ទាប់ដែលខ្ញុំដឹងហ្នឹងគឺខ្ញុំស្រែកខ្លាំងមែនទែននៅពេលដែលជូលៀនជន់យោព្រោះតែពួកយើងត្រូវត្រឡប់ទៅវិញនៅក្នុងពេល10
នេះទីបើតើពួកយើងទៅដល់ផ្ទះហ្នឹងគឺថាកម្មវិធីជប់លៀងហ្នឹងមិនទាន់បញ្ចប់ដល់ហើយទេហើយនៅសោះសោះលោកស្រីប្រេងសាំងក៏កំពុងតែដាសម្ដៅចូលមករកពួកយើងពេលនឹងជូលៀនក៏បានរុញខ្ញុំមកដូររួចហើយក៏ធ្វើជានិយាយថាតើហេតុបានជានាងរកវាមិនឃើញតែនាងខ្វាក់មែនភ្លាមភ្លាមហ្នឹងខ្ញុំក៏បានដឹងពីចេតនារបស់គាត់ដូច្នេះខ្ញុំក៏បានធ្វើពុតជារកវៃម្យ៉ាងលោកស្រីប្រេងសាំងក៏បានចូលមកសួរខ្ញុំថាស្តេឡាខ្ញុំកំពុងតែរកនាងតើនាងកំពុងធ្វើអីជូលៀនក៏បាននិយាយជួខ្ញុំថាខ្ញុំធ្វើជ្រួលកវល់ម៉ាក់ខ្ញុំកំពុងតែប្រាយនាងរកវាមកតើលោកស្រីប្រេងសាំងដូចជាជឿពួកយើងអីខ្ញុំក៏មានអារម្មណ៍ថាធូរចិត្តបន្តិចដែរប៉ុន្តែបន្ទាប់ពីយប់នោះលោកស្រីប្រេងសាំងក៏បានចូលមកសួរខ្ញុំទាំងមើលថាតើនាងពិតជាគិតថាខ្ញុំហ្នឹងមិនដឹងថានាងកំពុងធ្វើអីទេមែនខ្ញុំក៏សួរទៅកាន់គាត់លក្ខណៈថាធ្វើពើទៅវិញថាខ្ញុំមិនដឹងថាលោកស្រីកំពុងតែនិយាយពីអ្វីទេតែគាត់ក៏បានសម្លុតឲ្យខ្ញុំហ្នឹងឈប់សំដែងទៅហើយកំភ្លេចនៅកន្លែងដែលខ្ញុំកំពុងតែនៅក៏ព្រោះតែខ្ញុំគ្រាន់តែជាអ្នកបម្រើម្នាក់តែប៉ុណ្ណោះមិនអាចខាតទៅជាអ្វីផ្សេងក្រៅពីនេះបានទេពេលដែលកំពុងត្រឡប់ទៅវិញហ្នឹងគាត់ក៏បានប្រមានខ្ញុំថានៅឲ្យឆ្ងាយពីកូនប្រុសរបស់គាត់ទៅខ្ញុំបានរំពឹងទុកហើយថាច្បាស់ជាមានរឿងបែបនេះកើតឡើងហើយខ្ញុំក៏ចាប់ផ្ដើមគេចមកពីជូលៀនតាមដែលធ្វើបានព្រោះតែខ្ញុំមិនអាចធ្វើឲ្យពួកគេហ្នឹងដេញចេញពីផ្ទះបានទេអំឡុងពេលដែលម៉ាក់របស់ខ្ញុំកំពុងតែមិនស្រួលខ្លួនបែបនេះប៉ុន្តែខ្ញុំពិបាកចិត្តខ្លាំងណាស់ជាពិសេសនៅពេលដែលខ្ញុំដឹងថាជូលៀនកំពុងតែធ្លាក់ខ្លួនឈឺបន្ទាប់ពីប្រកាសថាម៉ាក់របស់ខ្ញុំគេងលក់ហើយខ្ញុំក៏បានលួចចូលទៅក្នុងបន្ទប់របស់គាត់គាត់មើលទៅដូចជាគ្រុនក្តៅខ្លាំងណាស់ខ្ញុំនៅក្បែរខ្លួនរបស់គាត់ឡើងប្រមាណម៉ោងប៉ុន្តែនៅពេលដែលខ្ញុំប្រុងនឹងត្រឡប់ទៅវិញនោះសុកសុកគាត់ក៏ទាញខ្ញុំឲ្យចូលទៅរកគាត់ហើយក៏ថាបខ្ញុំពេលនឹងខ្ញុំក៏បាត់ចំហ២៣វិនាទីដែរបន្ទាប់ពីនឹងខ្ញុំក៏រុញគាត់ចេញរស់ហើយក៏ប្រាប់ថានេះគឺជាកំហុសខ្ញុំមិនគួរមកទីនេះទេប៉ុន្តែគាត់បែរជាបដិសេធជាមួយនឹងខ្ញុំវិញថានេះមិនមែនជាកំហុសឆ្គងអីទេគាត់ពិតជាស្រឡាញ់ខ្ញុំមែនហើយគាត់ក៏សង្ឃឹមថាខ្ញុំនឹងមានអារម្មណ៍ដូចគាត់ដែរប៉ុន្តែពេលនឹងខ្ញុំក៏បានប្រាប់គាត់វិញថាឈប់ស្រឡាញ់ខ្ញុំទៅជូលៀនពួកយើងមិនអាចទៅរួចទេខ្ញុំមិនស័ក្តិសមនៅក្នុងពិភពលោករបស់លោកទេហើយគ្រួសាររបស់លោកក៏មិនអនុញ្ញាតឲ្យពួកយើងស្រឡាញ់គ្នាដែរតែគាត់ក៏សងខ្ញុំឈប់គិតពីអ្នកផ្សេងទាំងអស់គ្រាន់តែប្រាប់គាត់ពីអារម្មណ៍ដែលខ្ញុំមានចំពោះគាត់ពេលនេះទៅបានហើយប៉ុន្តែខ្ញុំក៏ជ្រើសរើសមិនឆ្លើយនឹងសំណួររបស់គាត់ហើយក៏ដើរចេញមកប៉ុន្តែខ្ញុំមិនអាចឈប់គិតពីគាត់បានសោះពីមួយថ្ងៃក្រោយមក Candy ក៏នាំមិត្តភ័ក្តិរបស់ខ្លួនមកធ្វើ party នៅអាងទឹកហើយខ្ញុំក៏បានចេញបម្រើភេសជ្ជៈដល់ពួកគេពេលហ្នឹងខ្ញុំក៏បានឃើញជូលៀននៅជាមួយមនុស្សស្រីម្នាក់ការមើលឃើញហ្នឹងក៏ធ្វើឲ្យឈាមរបស់ខ្ញុំពុះកញ្ជ្រោលខ្លាំងមែនទែនខ្ញុំក៏បានដាក់ថាចុះឲ្យសម្ដៅចូលទៅរកជូលៀនហើយក៏បានសុំឲ្យគាត់ចូលទៅផ្ទះបាយជាមួយនឹងខ្ញុំមួយផ្លែដោយប្រាប់គាត់ថាខ្ញុំមានអ្វីចង់ឲ្យគាត់មើលជូលៀនមើលទៅក៏ច្បុកច្បល់ដែរហើយក៏តាមខ្ញុំទៅចូលមកដល់ផ្ទះបាយនឹងខ្ញុំក៏ដាក់គាត់មកថាភុះខ្ញុំក៏បានសួរគាត់ថាតើគាត់ឃើញអីអត់ជូលៀនក៏បានតបនឹងខ្ញុំវិញថាខ្ញុំមើលឃើញតែមនុស្សស្រីប្រចាំម្នាក់តែប៉ុណ្ណោះប៉ុន្តែនាងគឺជាអ្នកដែលប្រាប់ខ្ញុំថាពួកយើងមិនអាចទៅរួចទេអីខ្ញុំក៏បានសួរគាត់បើវិញថាអញ្ចឹងឥឡូវនេះលោកលែងមានអារម្មណ៍លើខ្ញុំទេឬក៏លោកគ្រាន់តែលេងសើចទេថ្ងៃមុនលោកបានថាខ្ញុំហើយថ្ងៃបន្ទាប់លោកក៏បានចែកចងជាមួយនឹងអ្នកនិយាយបានត្រឹមតែប៉ុណ្ណឹងគាត់ក៏រញខ្ញុំថ្នមតែប្អាយនឹងជញ្ជាំងរួចហើយក៏ថាខ្ញុំប៉ុន្តែលើកនឹងខ្ញុំក៏បានថាតបស្នងទៅគាត់វិញខ្ញុំមិនអាចនៅឆ្ងាយពីគាត់បានទេអញ្ចឹងហើយពួកយើងក៏ចាប់ដើមតាក់ទងគ្នាលួចលាក់ពួកយើងក៏បានលួចចេញទៅក្រៅនៅពេលយប់ហើយក៏បើកឡានដើរលេងប៉ុន្តែនៅថ្ងៃមួយគាត់ក៏មើលមកខ្ញុំបែបប្រកបវិជ្ជារួចហើយក៏និយាយថាបងហត់នឿយនៅក្នុងការជួបអូនលួចលាក់បែបនេះខ្លាំងណាស់ស្តេឡាបងគ្រាន់តែចង់ប្រាប់ឲ្យពិភពលោកទាំងមូលដឹងថាបងបានតាក់ទងជាមួយនឹងមនុស្សស្រីដ៏អស្ចារ្យម្នាក់ដូចជាអូនប៉ុន្តែខ្ញុំក៏តបទៅគាត់វិញថាប៉ុន្តែអូនគ្រាន់តែជាអ្នកបម្រើម្នាក់តែប៉ុណ្ណោះហើយអូនប្រកាសថាច្បាស់ជាមានបញ្ហាធំនៅក្នុងគ្រួសាររបស់បងមិនខានទេជូលៀននៅតែទទូចចង់បង្ហាញទៅអ្នកធនរបស់ពួកយើងឲ្យគ្រប់គ្នាបានដឹងដែលគាត់ក៏បានតបមកកាន់ខ្ញុំវិញថាបងដឹងថាវាមិនងាយស្រួលទេប៉ុន្តែបងនឹងរកមធ្យោបាយដែលគាត់គ្រាន់តែត្រូវការឲ្យខ្ញុំនឹងជឿចិត្តគាត់ទៅគឺបានហើយមួយអាទិត្យក្រោយមកប៉ារបស់ជូលៀនក៏បានត្រឡប់មកពីបរទេសវិញហើយលោកស្រីប្រេនសានក៏បានរៀបចំកម្មវិធីដ៏ធំមួយសម្រាប់ទទួលគាត់នៅក្នុងផាធីនឹងផងដែរលោកស្រីប្រេនសានក៏បានធ្វើការប្រកាសព័ត៌មានមួយដល់គ្រប់គ្នាឲ្យបានដឹងថាកូនប្រុសរបស់ខ្ញុំជូលៀននិងកូនស្រីរបស់ដៃគូជំនួយរបស់ពួកយើងខេស៊ីគឺភ្ជាប់ពាក្យជាមួយនឹងគ្នាហើយបន្ទាប់ពីលើបែបនោះខ្ញុំតក់ស្លុតខ្លាំងមែនទែនប៉ុន្តែមើលទៅជូលៀនដូចជាចូលរួមជាមួយនឹងម៉ាក់របស់គាត់ដែរហើយមនុស្សស្រីម្នាក់នោះគឺជាម្នាក់ស្រីដែលចែកចងជាមួយនឹងគាត់នៅក្បែរអាងទឹកនោះហើយជូលៀនមើលទៅដូចជាសប្បាយចិត្តណាស់មិនបានជាគាត់ធ្វើបែបនេះដល់ខ្ញុំកើតខ្ញុំក៏បានដើរចេញពីបន្ទប់នោះមកទាំងទឹកភ្នែកសុកសុកខេនដេក៏ដើរចូលមកមុខខ្ញុំជាមួយនឹងស្នាមញញឹមចំអកហើយក៏បាននិយាយឡើងថាអូខ្ញុំបានព្រមានឯងហើយថាឯងមិនមែនជាប្រភេទមនុស្សស្រីដែលគាត់ស្រឡាញ់ទេមិនមែនគ្រប់សន្តិរលាទាំងអស់ទទួលបានប្រអប់ម្ចាស់ជាទីស្រឡាញ់របស់នាងនោះទេភ្លាមនឹងខ្ញុំក៏ចាប់ផ្ដើមទៅជាមានកំហឹងក៏បានដាក់ខេនដេមកថាភូកដាមុខតែម្ដងគ្រប់គ្នាក៏ខ្សឹបខ្សៀវសម្លឹងមើលមកខ្ញុំខ្ញុំក៏ចាប់ផ្ដើមរត់ចេញពីទីនោះឲ្យលឿនបំផុតតាមដែលអាចធ្វើបានបន្ទាប់មកខ្ញុំក៏បានប្រាប់ម៉ាក់របស់ខ្ញុំថាពួកយើងត្រូវចេញពីទីនេះហើយម៉ាក់គាត់ក៏សួរខ្ញុំថាហេតុអីមានរឿងអីកើតឡើងមែនខ្ញុំក៏បានប្រាប់ទៅគាត់វិញថាខ្ញុំមិនអាចរស់នៅទីនេះទៀតបានទេមិនបានសូម្បីតែមួយនាទីតែម្ដងយ៉ាងណាពួកយើងនឹងត្រូវគេដេញចេញដដែលអញ្ចឹងហើយពេលនេះចេញទៅខ្លួនឯងតែម្ដងទៅបន្ទាប់មកខ្ញុំក៏បានយំប្រាប់ម៉ាក់របស់ខ្ញុំគ្រប់រឿងជីឡានមកតាមផ្លូវម៉ាក់របស់ខ្ញុំក៏ចាប់ដៃរបស់ខ្ញុំចោលរហូតក៏បានប្រាប់ថាពួកយើងគួរតែចេញពីទីនេះតាំងពីមួយឆ្នាំមុនម្ល៉េះប៉ុន្តែដោយសារតែម៉ាក់ទុនជ្រាយពេកខ្ញុំក៏បានលួងលោមម៉ាក់របស់ខ្ញុំត្រឡប់ទៅវិញថាអត់ទេម៉ាក់ម៉ាក់រឹងមាំខ្លាំងណាស់ម៉ាក់ព្រមទម្លាក់គ្រប់យ៉ាងចោលដើម្បីតែខ្ញុំបន្ទាប់ពីនឹងពួកយើងក៏មានលុយសន្សំគ្រប់គ្រាន់ដើម្បីជួលអផាតមិនធូរថ្លៃមួយហើយខ្ញុំក៏បានលក់កាបូបប្រេនដែលខ្ញុំបានយកពីធុងសំរាមនោះហើយវាពិតជាត្រង់សម្បត្តិដ៏តូចមួយដែលមានតម្លៃមែនពួកយើងក៏ចាប់ផ្ដើមរកការងារធ្វើដោយសារតែឥឡូវនេះម៉ាក់ក៏ជាស្រួលបួលហើយអញ្ចឹងហើយគាត់ក៏ចាប់ផ្ដើមធ្វើជាអ្នកបម្រើនៅក្នុងសន្តាគារមួយចំណែកខ្ញុំវិញក៏ធ្វើជាអ្នករត់តុកនៅក្នុងហាងមួយកន្លែងដូចគ្នាអំឡុងពេលនោះខ្ញុំក៏បានស្នើសុំអាហារូបករណ៍ទៅក
การสลาเป็ดมวยกันไลน์ให้ปัจจัยสำนักคลังเหมือนเต้ขยมก็ตัวตุบานอาหารอุปกรณ์โน้ขยมคำเรียนพ่องคำทุกการพ่องระยะเปรามชั้นน้ำให้ขยมกับบานเรียนจบตามบ่มน้องไงตีบ่มพอดขยมกับบานโจทเวอร์จีอินเทอร์ในครองมันตีแปดดทอมมวยไงมวยขยมกับบานเคยใบปากใบใบในครองตู้ได้วันในครองมันตีแปดนั่งแต่ใบปากนั่งคือบานมาปีเนี่ยจมือเด็กขยมเมื่อไทยนั่งไอ้แต่กอดกับบานสารเพียบถ้ากอดนั่งสลายขยมให้กระจังบวบขยมตะกร้าปันตาขยมกับบานปราบกอดถ้าขยมดูบอลคลังหน้าปันตาเหมือนแอปรอนนั่งเริงตะตึงคลังเหม็นแต้นกอดไตแต่บังปู่ยังไอแต่ตรงคณีบานเนาะดูชนะให้ในครองคาบรรทออกขยมกับบานสำราญจัดปลอดกายกว่ามาดองนั่นละเงยมุ้ยนับไปดักขยมกับปอนใจเปียพัตมันบอกขยมแต่จูบกอดขยมกับบานดาแต่บอกจมูกนุ่มนุ่มเนี้ยให้กับบานสมตัวกอดนับไปดักขยมเมื่อแต่เลอะตับขยันทางกอดคือจะจูเลี้ยนขยมกับบานสู้กอดแต่เพียบอ้าทายเก๋โลกมอตินิทเฟอร์ไอกอดบ้านจะสู้ขยมเว้นท่าแต่ในกับปอนใจแต่กล้าดำใบแดดไหมยังเมื่อเต้ากอดสลันเชียงเปียมุนตะเตี้ยขยมกับบานโมมาดักกอดรอยห้ากับสู้กอดคลั่งคลั่งทะลุกระป๋องตะเลงซอยจมูกนุ่มขยมเม้นลูกขมิ้นเก๊กมาแต่ไอทั่วบ้านเอาให้เห็นมาประชมมองจมูกนุ่มขยมเตี้ยหันแล้วนี่ลูกกระป๋องแต่จังใจจังขยมเม้นขยมชะงักดังไล่ท่าปะปนระบาดโลกนั่งใหญ่ยังไม่บัดซันจีนึกดังเรื่องนี่แต่จูเลียนกับบานปรับขยมทักกอดบานรีบก้าจมูกนุ่มเนี่ยใส่นุ่มเต้กอดท่านแต่ปรับขยมเต้ท่าก็มันจังจะนายเปรียบเรียวนักลงจมูกระบาดกอดแตงเวตันนี่เต้กอดกับบานกาปลายแต่เนตโน่จมูกนุ่มกรุซาระบาดกอดได้ขยมก็สู้บอตะการกอดวิ่งทักกระตักขยมควอลเม้นปรามชนะไม่น่าจูเลียนส้มบอจังเต้มันนั่งกอดบรรทอนใหญ่เต้ขยมกับบานดาจังปีกอดเต้ปันตาขยมชะงักดังไล่ท่าใบตะกอนใหญ่นั่งกู้จิกาปะดึกอ่อนปันตาตัวใบจังจังกระด้างกอดควายใบโดนบอกขยมเต้ต้อมเหนือมกรุกนี่ได้ขยมนั่งมันลึกเลยตัวกอดจิตได้ขาดประมาณท้ายกลายมากกอดกับบานชามาดอกขยมโดยส่งมาขยมตะจูบกอดมาดองปันตาขยมเนื้อแต่บรรทอนมันควอลจมูกหนึ่งกอดลงหลุดท้ายมุ้ยเนื้อมันตีแป๊ดปุ๋ยยังกอดตัวบานเนี่ยจมือมันเนี่ยได้จูบกรูธนาจราจรทุนทองคลังเหมือนเต้นให้เป็ดขยมเมื่อตะขยมก็ลดล้างดอมปงกอแต่มาดองผัวทำมาแน่นุ๊กเกอร์จีจูเลียนขยมกอประยามรถโจ้ตะครองบรรทุกระบกกอดให้กันได้ระบกกอนตะเพลระบกขยมก็โฮกัดป้อนซอกซอกกอดกับเนี่ยดังคล้วนให้กระจับประดามในใหญ่ทำมาระบกขยมนั่งบรรจุมาระบกเนียงโจ้กอกได้เจ้าทะลุระบกบัสันจีขยมมันพร้อมใบขี้จมูกเนียงเต้ดูชนกอดก็โยพร้อมทัวตามมาระบกคล้วนทัวขยมสอบกอดดำใบบรรจุขยมเตยง่ายบรรทออปิสนาเรื่องต่างอ่อนนั่งให้ขยมกอสำหรับจะทำพร้อมตัวโยกอดมาดองเตียนจีจงกราวขยมก่อเอาตะทำมอดกอดเหมยซัดบุคลังเหม็นแตนโอเคจังจมพัวไซรุนี่คือบ้านเหม็นจอบเติมตายปนังไอ้เติมตัวไอ้ตั้งปีเนี่ยนั่งบ้านมาจุบสลายคืนวันนั่งโอ้คนจ้าเหม็นแตนสำหรับการตามนั้นทุกสนาของพระจูจะสับสกันในเรื่องเจเนอเรทไว้มีเหมือนมือฟังไหม